មនុស្សប្រុសអាចបាច់មនុស្សស្រីមនុស្សស្រីក៏អាចបាច់មនុស្សប្រុសបាច់ខ្លាំងពេកអាចមានផ្ទៃពោះតើមានផ្ទៃពោះខាងប្រុសអ្នកទទួលខុសត្រូវហើយចុះមកប្រុសមកទទួលខុសត្រូវបោចសក់នំដាក់ក្បាលអីដូចនឹងផងអឺមីនីខ្ទើយមែនខ្ញុំជឿថាអ្នកកំពុងមើលខ្ញុំមួយចំនួនហ្នឹងគេថាខ្ញុំកូនកាន់ឌីអថាអត់តាមតែខ្ញុំកូនខ្មែរខ្ញុំមិនចង់កាន់ឌីអឥឡូវចាបើមិនណាគេថាខ្ញុំកូនកាន់ឌីជិះបែដងមួយហើយបើមិនជាណាគេថាខ្ញុំកូនខ្មែរចូលខមមិនថាកូនខ្មែរអូខេ love youឈ្មោះដាលីនដាលីនយុគមានឆ្នាំហើយដាលីនហ្នឹងមកខួបកលាស់ជាងហ្នឹងទៀតចាញ់បោកឆ្នាំមនុស្សផងមួយចំនួនណាមកឲ្យដូចកបៃហើយបើក្នុងកប៉ៅវិញគ្មានមារីអើយហើយហត់តែໃສស្អាតបើໃສមកអខ្វក់វិញអត់មើលមុខគ្នាទៀតថៃធ្វើម៉ងម៉ងនេះអូយអត់មានមើលផានខ្លួនឯងសោះ